ជាបឋមនេះខ្ញុំប្រកាសនាសូមក្រាបថ្វាយបង្គំចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃហើយនឹងសូមក្រាបថ្វាយបង្គំចំពោះប្រធានាធិរៈគ្រប់ព្រះអង្គទាំងអស់ជាងនៅក្នុងថ្ងៃនេះយើងនឹងសិក្សានៅទូរេនិទានទូរេនិទានជាបន្តទៅទៀតតទៅនឹងអត្ថទេសិ កថាអត្ថទេសិកថានេះគឺជាអបរភិក្ខនៃការនៃព្រះសម្មាសម្ពុទ្ធណាពិយទេសិនឹងលោកបានបរិញ្ញាបត្រទៅក៏មានព្រះសម្មាសម្ពុទ្ធមួយអង្គទៀតទ្រង់ប្រណិមថាអត្ថទេសិដែលនិយាមពីព្រះសម្មាសម្ពុទ្ធអត្ថទេសិកថានឹង ចឹងប្រិញ្ញាពៀនកន្លងទៅហើយទើបមានព្រះពុទ្ធទ្រង់ប្រណិមអត្ថតសីកើតឡើងនៅក្នុងលោកណាព្រះពុទ្ធអង្គនោះមានសាវកសន្និបាត 3 លើកដែរគឺក្នុងបឋមសន្និបាតនឹងមានភិក្ខុ 98 កោ 800,000 រូបនៅក្នុងទុតិយសន្និបាតមានភិក្ខុ 800,000 រូបហើយនឹងតតិយសន្និបាតនឹងមានដូចគ្នាដែរ ព្រះនុបរមពុរិស័ទនៃយើងជាបរោះឈ្មោះថាសុសិសុសិបៈសុសិបៈគេដូចជាសុសិមៈឬក៏សុសិបៈបុស្សជាតាបោះបុស្សជាតាបោះនឹងមានរិទ្ធច្រើនអញ្ចឹងមានរិទ្ធច្រើនមានរិទ្ធអីខ្លះអាហ្នឹងគេអត់រៀបរាប់ទេថាមានរិទ្ធច្រើនហើយ មានបានទៅនាំយកការបាននាំយកការថាបណ្ដានៅមន្ទីរៈវៈអូអូបៈអូបៈអំពីឋានទេវលោកនៅក្នុងផ្កាយនេះនៅឋានទេវលោកឈ្មោះ មកធ្វើជាឆាត់បូជាព្រះសាស្តាហើយព្រះសម្មាសម្ពុទ្ធក៏បានព្យាករថាតាបោះនេះនឹងបានត្រាស់ជាព្រះពុទ្ធណាមួយព្រះអង្គក្នុងអនាគតកាលចឹងនៅក្នុងរឿងនេះគឺអត់មានអីវែងដូចជារឿងមុនដែរហើយបរោះណាព្រះព្រះនាម ត្រង់ព្រះនាមថាអត្តសសិនោះគេមានសោភិតៈជាព្រះវររាជបិតាព្រះនាមសាករៈព្រះរាជមាតាព្រះនាមសុទេសនាជាព្រះធិរៈឈ្មោះសត្តសន្តៈនិងព្រះធិរៈឈ្មោះថាឧបសន្តៈនឹងគឺជាកសវៈ ព្រះធិរៈឈ្មោះថាអភយៈនឹងជាពុទ្ធប្រថាព្រះធិរៈឈ្មោះធម្មា
ហើយនឹងប្រទេសរៃឈ្មោះសធម្មមាននឹងជាកសាវិកាមានចំបក់ព្រឹកគឺដើមចំបក់យើងហ្នឹងជាពោធិណាមានប្រកាយកម្ពស់ 83 ហត្ថមានរស្មីរស្មីសាយចញ្ញំពីព្រះសរីរៈហ្នឹងប្រមាណជា 16 กิโลจุมวิญจังอ๊อกาลที่นิดมีประชจนมีอายุ1แสนឆ្នាំนะเรื่องนี้คืออาจมีอะไรจรานเด้นึงปานนั้นปานแต่ไว้ได้อาตมาเลิกยกในក្នុងទីនេះចង់សំដែងអំពីពាក្យ 1 กิโลนะ 16 กิโลយើងណាហើយវាបួនគៀវុតហើយនឹង Mỗi ụ sập hẹ miền và màn cả rây xạ rồi có mà hốt ấy nâng cơ dưỡng bàn sạc xa lạc lái và ta nâng nâng thằng này nâng dưỡng bàn dụt còn dụt mùi tiết nâng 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 thấy dụt chứng cứ đập đập mùi kì lô cứ buôn kì vụt buôn buôn đoán đập mùi nâ đập mùi cho nâng nâng tiên đi đâm bay chê bởi gió đâm bay ơi bàn nhiệt nhôm vật bò sạch bàn sạc xa ឬក៏បានយល់ដឹងនៅក្នុងពុទ្ធប្រវត្តិដើម្បីខ្លឹមសារជាប្រយោជន៍នេះឃើញការដែលយើងរាប់ពីព្រះសម្មាសម្ពុទ្ធមួយអង្គទៅមួយអង្គហ្នឹងគឺជាការសម័យមួយដែលព្រះសម្មាសម្ពុទ្ធនៅយើងសមណៈគោតមនេះបានយល់កំណត់កើតមកជួបព្រះសម្មាសម្ពុទ្ធហើយបានព្យាករហ្នឹងហើយប៉ុន្តែក្រៅអំពីព្រះសម្មាសម្ពុទ្ធ ផ្សេងផ្សេងទៅទៀតដែលព្រះសម្មាសម្ពុទ្ធអត់បានត្រាស់ដឹងព្រះអង្គក៏ទៅតាមយថាកម្មមានការកើតនៅទេវលោកប៉ុន្តែកាលណាដែលបានការព្យាករពីព្រះសម្មាសម្ពុទ្ធហើយព្រះអង្គមិនអាចទៅកើតជាសត្វដេរិចានឬក៏ទៅជាមនុស្សស្រីអីបានទេតាមពីលោកប្រាប់ថាបានការព្យាករហើយមានតែភេទជាប្រុសហើយក៏ជាមនុស្សដែរមិនអាចទៅអបាយភូមិទេ ចឹងគឺនៅក្នុងការដែលបានព្យាករពីព្រះសម្មាសម្ពុទ្ធទី14នេះគឺជាអដ្ឋតសីព្រះសម្មាសម្ពុទ្ធទ្រង់ប្រណិមអដ្ឋតសីចឹងការដែលព្រះអង្គយល់កំណើតកើតមានបារមីញាណរហូតដល់បានបួសជាតាបោះអញ្ចឹងបួសពាក្យថាតាបោះនេះគឺជាអ្នកបួសក្រៅពីពុទ្ធសាសនាជាអ្នក ចង្ចាកាមដែរមានស្លៀកពាក់ដូចជាអីសីមានទឹកចណ្ដាលគឺចណ្ដាគឺសក់លួងនឹងចណ្ដាមបានបំពេញបារមីបានបូជារហូតដល់ហោះទៅយកផ្កានៅឋានទេវលោករទៀតយកមកបូជាធ្វើជាឆ័ត្រព្រះសម្មាសម្ពុទ្ធនេះគឺអនុភាពលោក ចឹងបានថាញាណអភិញាការហោះហើរនេះសំបីតែក្រៅអំពីពុទ្ធសាសនានឹងក៏មានដែរចឹងដូច្នេះពុទ្ធបរិស័ទចំណៈសិក្សានៅពុទ្ធប្រវត្តិដែរក៏អោយថាការញាណការសមាបត្តិឬក៏ការហោះហើរនឹងគឺមាននៅក្នុងពុទ្ធសាសនាទេក្រៅពុទ្ធសាសនាក៏អាចមានប៉ុន្តែវិជានៅក្នុងពុទ្ធសាសនាផ្លែកនៅក្នុង នៅក្នុងផ្សេងដតីក្រៅអំពីការហោះហើរមានរិទ្ធនឹងគឺប្រោកបានត្រាស់ដឹងនៅអរិយសច្ចៈ4មានទុក្ខសច្ចៈសមុទ្ធសច្ចៈនិរោធសច្ចៈមគ្គសច្ចៈជាដើមហើយយើងសិក្សាជាបន្តបន្តនៅក្នុងការសិក្សានៅធម្មវិន័យនឹងនៅក្នុងកងធัวក្តីនៅក្នុងបកណ្ណកៈធัวនៅក្នុងព្រះអភិធម្មក្តីយើងសិក្សានៅក្នុង ចំណែកក្នុងការដែលយើងបានសិក្សាពុទ្ធប្រវត្តិគេឃើញថាការកើតរបស់យើងនេះមិនទៀងមិនទាត់ទេញាតិញោម
សម័យទៅព្រះសម្មាសម្ពុទ្ធជាខ្លះក៏កើតជាព្រះរាជាជាគេខ្លះក៏កើតជាមាណពជាខ្លះក៏កើតទៅជានិព្វិតជាតិនេះគឺព្រះអង្គបានទៅជាអ្នកបុស្សតបស់វិញអញ្ចឹងអានឹងគឺជាពុទ្ធិសັດផងតម្រឹមតែញាតញោមពុទ្ធបរិស័ទទាំងអាត្មាទាំងញាតញោមនេះគឺជាបុគ្គលមួយជាបុត្រជនហើយក៏ជាអ្នក មានការប្រណិប័តមិនជាប់លាប់នៅក្នុងសេចក្តីល្អមានសិលមានអីជាដើមនេះអញ្ចឹងយើងងាយនឹងកាន់យកនៅអបាយអបាយគឺកន្លែងដែលទុកលំបាកដែលយើងជាអ្នកកាន់ពុទ្ធសាសនាក៏បីបានដឹងបានជ្រាបអញ្ចឹងបាននៅក្នុងកន្លែងខ្លះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាការកើតមកនេះ វាអត់មានអ្វីគួរឲ្យកោះការស្លាប់ការលាចាកលោកនេះវាអត់មានគួរឲ្យខ្លាចទេព្រោះវាជាសង្ខារធัวវាជាអនិច្ចំទុក្ខអនត្តាប៉ុន្តែអ្វីដែលយើងគួរឲ្យរំបាក់គួរឲ្យព្រួយនោះតែយើងក្រៅអំពីយើងចិត្តតិឬក៏យើងធ្វើការកិរិយាទៅយើងកើតមកជាអ្វីអានេះទើបបានជាការព្រួយជាការព្រួយជាការ ត្រូវតែគិតគូរបើយើងធ្វើមិនល្អយើងស្រាប់តែយើងកើតមកជាសត្វទេរឆានមានគូក្របីដំរីសេះជាដើមយើងត្រូវខាតបង់នៅការបំពេញនូវសេចក្តីល្អខាតបង់នៅការអភិវឌ្ឍនៅខ្លួនយើងយើងឃើញហើយថា សំបីតែមនុស្សក៏អត់មានការអភិវឌ្ឍមួយចំនួនមានការបំពេញទៅទុច្ចរិតផ្សេងផ្សេងមួយជាតិនឹងក៏លងលក់នៅក្នុងសារាមួយជាតិនឹងក៏លងលក់នៅក្នុងកាមគុណមួយជាតិនឹងក៏លងលក់នៅក្នុងគ្រឿងញៀនផ្សេងផ្សេងទៅក៏ដោះខ្លួនអត់រួចណាសំបីតែមានសាសនាហើយមានសាលារៀនហើយមានកន្លែងអប់រំហើយ ដកខ្លួនចេញអំពីសេចក្តីជាតិចរួចអានេះនិយាយពីមនុស្សផងចេះតម្រាំតែយើងកើតទៅជាសត្វដែលរិះឆានតែយើងមានពេលវេលាណាដែលមកស្ដាប់ពធัวមានពេលវេលាណាមកអភិវឌ្ឍខ្លួននោះអត់មានទេណាគឺខាតគឺមិនបានកលែងសន្សំដល់បុណ្យកុសលទេ ចាំមិនដាឃើញតែយើងសិក្សាពុទ្ធប្រវត្តិនេះជាគតិមួយពិចារណាថាការវិលកើតវិលស្លាប់បន្ទោលយល់យោគនេះវាជារឿងរបស់បុត្រជនជារឿងរបស់សង្ខារធัวណាប៉ុន្តែអ្វីដែលគួរឲ្យខ្លាចអ្វីគួរឲ្យរំពេះនោះគឺក្រោយពីស្លាប់នឹងយើងទៅទីណាកើតជាអ្វីជាមនុស្សជា អបាយភូមិជានរកប្រែតឬក៏ជាភពពុះពុះសាហើយការកើតជាមនុស្សនឹងទៀតតើជាមនុស្សប្រភេទយ៉ាងម៉េចកើតមកចំតិចញាតនឹងជាអ្នកប្រព្រឹត្តនៅអំពើទុច្ចរិតផ្សេងៗឬក៏ការត្រូវទៅគេក្បត់ចោលយ៉ាងម៉េចយ៉ាងម៉េចហ្នឹងគឺអីអានេះយើងគួរឲ្យគិតណាតើយើងបានមក មានដៃមានជើងមានមុខមានមាត់មានឪពុកមានម្ដាយទៀតដែរឬទេអានឹងយើងគួរឲ្យគួរឲ្យខ្លាចគួរឲ្យរង្គាសគួរឲ្យគិតណាស្រាប់តែយើងតែដាច់ខ្យល់ទៅងាប់មកវិញកើតកូនឆ្កែកើតកូនគោអីហ្នឹងយើងហើយយើងទៅតបទល់ជាមួយនរណាហើយយើងទៅទៅប្តឹងនរណាឯងទៅសោកប៉ាន់នរណាអត់មានអីសោកប៉ាន់បាន យើងរ៉ាវហើយវាយើងថាខ្ញុំឃ្លានគុទាវហ្នឹងខ្ញុំចូលលុយទៅទិញគុទាវចុះបើយើងកើតគោយើងកើតគោចាំមកអាគោគេចាំពីខួបគេវាយអាំងទទួលភ្ញៀវទៀតអាហ្នឹងរត់តែកុនណាអានេះគឺចង់បញ្ជាក់ឃើញតែយើងបានកាត់មកជាមនុស្សនេះគឺវាប្រសើរខ្ពស់ខ្ពស់មានសមត្ថភាពមានពេលវេលាមាន ឧត្តមគតិអាចសិក្សារៀនសូត្រស្វែងយល់អ្វីខុសអ្វីត្រូវបាននឹងគឺថាល្អណាស់យើងគួរតែត្រេកអរនឹងកំណើតដែលយើងបានកើតមកជាមនុស្សហើយយើងមានសាលារៀនយើងមានសាសនាយើងមានការអប់រំអីអញ្ចឹងទៅចេះគិតចេះគូរអាចវាចាក់នៅអំពើទុច្ចរិតផ្សេងៗហ្នឹងគឺអស្ចារណាស់
Nhưng đối với nhôm nhiệt nhôm mẹ bên đi nhiệt nhôm cũng bông tè cát môi chiều mà nó miên trong cực tiêu trong tiêu tiền ấy cứ tạm bơi chặt chó bờ sân để nhiệt nhôm đi cũng bông tè cát cù lấy từ là và cái tròn chọc là cái tham mà tất tiết kia quay chật đau viền này chẳng mà nó cứ dương tôi bây dương thấy cái dương sái cái ọt miền cho bà bàn tay mình dương thấy Prab ở cái chuôi và học Facebook có nhóm cro nè nhóm về tình niên á cái miền nè miền ấy cơ mà chuôi khá là bàn tay bậc cô cái ta mà khai tiền thì vay từ tu nhiều tới miền Facebook này nè thọt và học miền tu sạp này nè tập prab cái cứ ọt thì chẳng việc lại khi nào ta đang thay mà dương chi mà nuôi nấy dương bật sai nè bạn đấy và là người thả tai dương nước đằng đầm lấy quân đầm lấy cầm nát để dương bán cả môi chiêm mà nuôi nấy để đầy rủi ọt để bạn đằng thế và dương bán cả môi chiêm mà nuôi hay dương ọt đằng đầm lấy thả không luôn dương chi là bò để miên đầm lấy thay cắt rồi cả vây tinh mình bán nó cứ tha dương cứ sôi là sôi thầm chứ cứ phải lập sắc đầy máu cứ phần này prisma samput này dương ắt thà tè say ní prisma samput samana cột đầm ní bàn can tới chia sổ sĩ mẹ sổ sĩ bạ bàn bu chỉ tạ bó miên rực tràn bàn họ tự do ca ấy thì bà an bị ở sau cho bà viện đạch đôi chia môn tia rạ vạn มันประกาศนั้นเปิ้ลภาษาบาลีสดท่านเทวโลกให้บ้านอยู่มาถือฉัตรถวายพระองค์ទៀតហ្នឹងហើយហើយបានការព្យាករនឹងទៅអញ្ចឹងនៅក្នុងពុទ្ធប្រវត្តិទូរេនិទានព្រះសម្មាសម្ពុទ្ធទី14នេះគឺចប់តែប៉ុណ្ណេះហើយយើងនឹងស្អែកនេះគឺមិនបានសំដែងបន្តទៅទៀតទេគឺផ្លាស់នៅអតីតថ្មីគឺយើងចូលនៅក្នុងវិន័យម្ដងព្រះវិន័យណាព្រះវិន័យម្ដងអញ្ចឹងមកក្នុងមួយអាទិត្យយើងដូរមុខវិជ្ជាម្ដងបួនអាទិត្យបានជួបមុខវិជ្ជាម្ដងចិត្តមួយខែអញ្ចឹងគឺតាមលើមានពុទ្ធប្រវត្តិវាមានព្រះវិន័យមានកងធម៌មានសាសនាសុវិសិទ្ធនឹងយើងរៀនទាំងបួនហ្នឹងយើងបានយើងអាចពិចារណាបានបើរៀនញោមរៀនតែកងធម៌វាឃើញតែកងធម៌ហ្នឹងវាចេះតែកងធម៌ហ្នឹងវាផ្ទៀងទៅកងធម៌ហ្នឹង ព្រះរៀនពុទ្ធប្រវត្តិវាផ្ទៀងទៅតែពុទ្ធប្រវត្តិនឹងវារៀនវិន័យវាផ្ទៀងទៅតែវិន័យអញ្ចឹងវារៀនសាសនៈសុភាសិតវាផ្ទៀងទៅតែសាសនៈសុភាសិតអញ្ចឹងឲ្យកប់ឲ្យផ្ទៀងយើងរៀនដល់បួនហ្នឹងអានេះថាពុទ្ធប្រវត្តិក៏យើងចេះវិន័យក៏យើងចេះកងធម៌ក៏យើងចេះសាសនៈសុភាសិតក៏យើងចេះដល់ពេលអញ្ចឹងទៅវាមានការពិចារណាហ្នឹងបានគ្រប់ជ្រុងគ្រប់ជ្រោយ ចឹងនៅក្នុងការសិក្សានៅពុទ្ធប្រវត្តិនៅក្នុងការពេលនេះសូមបញ្ចប់តែប៉ុណ្ណេះសូមក្រាបថ្វាយបង្គំលានិងចម្រើនពរលា